យើងបន្តគណនាលំហាត់ផលគុណនៃទីវិចទ័រតទៅទៀតសំនួរសំនួរលំហាត់មានដូចតទៅសមត្ថកម្មគេឲ្យគេឲ្យអីគេឲ្យសមត្ថកម្មគេឲ្យអ៊ីជីកាវាជាអូតូណូមីវិជ្ជមានបានន័យថាឯកតាវានេះសិតតែស្មើនឹងមួយ e z កាឯកតាស្មើនឹងមួយកែគ្នាហើយ e គុណនឹង z គេប្រាប់ថា e e គុណនឹង z e គុណនឹង z e គុណនឹង z ស្មើនឹងកាស្មើនឹងកាស្មើវិតកាស្មើវិតកានេះគឺគឺជាអូតូណូមីវិជ្ជមានអញ្ចឹងឥឡូវគេបង្ហាញថាអ៊ុយវេដុកវេជាតម្រុយអូតូណូមីគណៈវាជាតម្រុយអូតូណូមីលុះត្រាតែលុះត្រាតែទី1អ៊ុយកែងនឹងវេវេកែងដុកវេអ៊ុយកែងនឹងដុកវេគឺកែងនេះបើទៅនឹងកែងនេះមិនត្រឹមតែកែងនេះទេម៉ូឌីលនីមួយមួយស្មើនឹងមួយឯកតាទៀតម៉ូឌីលនីមួយមួយស្មើមួយឯកតាអានឹងចង់បង្ហាញថាវាជាតម្រុយអូតូណូមីទី1បង្ហាញកែងហើយឯកតាម៉ូឌីស្មើនឹង1ទី2បើសិនជាអ៊ុយគុណនឹង V ស្មើនឹង V នោះវាជាតម្រុយអូតូណូមីវិជ្ជមានវិជ្ជមានអញ្ចឹងយើងមានបញ្ហា2ដែលត្រូវធ្វើឥឡូវទី1ខ្ញុំបង្ហាញទៅពីកែងកាលណានិយាយពីកែងកាលណានិយាយពីកែងគេត្រូវប្រើផលគុណស្កាលាប្រើផលគុណស្កាលាដើម្បីបង្ហាញពីកែងអញ្ចឹងផលគុណស្កាលាយ៉ាងម៉េចផលគុណស្កាលាយើងដឹងហើយគឺយក x របស់ y គុណ x របស់ v នេះគុណគ្នានេះគុណគ្នានេះនេះ x នេះ x គុណ x នេះ y ក្រែងនេះ0នេះ0ណា y ក្រែងរបស់ v អត់0នេះនេះ z អត់0ទេ z នេះក៏អត់0ដែរគុណគ្នាទៅយើងស៊ីសងស៊ីសងយ៉ាងម៉េចយើងគុណគ្នាទៅអានេះរឹសនេះនេះរ៉ាឌីកាល6ពួកគុណគ្នាណាគុណគ្នាអញ្ចឹងគឺវាសោតបើវាសោតទេអ៊ុយកែងវេបានមួយទី2យើងចង់ដឹងអ៊ុយស្កាលាដុកវេធ្វើម៉េចឲ្យវាផលគុណស្កាលាបង្ហាញតែវាសោតទៅទៅវាវាកែងហើយនិយាយបង្ហាញតែវាសោតខ្ញុំធ្វើចេះវិញដើម្បីគុណវាអានេះខ្ញុំឆោតចោលទៅយើងវាយលើខ្ញុំយកអានេះវិញអ៊ុយដុកវេអ៊ុយដុកវេអ៊ុយដុកវេអ៊ុយនេះ x វានេះ x វា x របស់ដុកវេនេះដល់ណា y នេះ0 y y របស់អ៊ុយ0 y របស់នេះរបស់ដុកវេដល់ z របស់អ៊ុយនេះ z របស់ដុកវេនេះអញ្ចឹងគុណតានេះគឺបាន10 12អានេះ0ណានេះ0អញ្ចឹងគឺ0បើ0អញ្ចឹងអ៊ុយអ៊ុយនេះគឺកែងនឹងដុកវេនៅសល់នៅសល់មួយមួយទៅគឺវេសល់នៅមួយទៅគឺវេអីវេវេស្កាលាវេស្កាលាដុកវេណានឹងមួយទឹកយ៉ាងម៉េចតើវា0តើវា0ទេដើម្បីយកធ្វើអញ្ចឹងវេនេះវេនេះនេះអីអីគឺដកឯងដក1ដក1លើឬ3ឬ3គុណនឹងអីគុណនេះដកនេះដកដែរខ្ញុំដាក់ត
ាចឹងមកដកដកមួយលើឬឬ6ណាឬ6អាវេនេះអត់សោទេគឺអីគឺ1លើឬ3បូកបូក1លើឬ3 1ឬ3គុណនឹងគុណរូបវេនេះគឺអីគឺដកដក2លើអីដក2លើឬ6នេះធ្វើចឹងហើយយ៉ាងម៉េចទៀតបូកទៀតបូកបន្តទៀតនេះសាច់វាគឺអី1លើអី1លើឬ3ឬ3គុណនឹងនេះគឺអី1លើឬ6ឬ6អញ្ចឹងសរុបទៅយ៉ាងម៉េចនេះនេះគុណគឺបានដល់ដល់វាឡើងអីដល់ដល់វាទៅបូកដល់ដល់វាទៅបូកបូកបូកអីបូក1លើឬគុណទៅគឺម៉ាគុណទៅវាគឺ18គុណទៅគឺ18អញ្ចឹងអានេះក៏18ដែរអានេះបូកនេះបូកទៅ2ដងដែរ2ដងរ៉ាឌីកាល3គុណ6 18នេះអានេះណាដល់នេះដក2ដងដក2រី3គុណ6គឺអីរ៉ាឌីកាល18អញ្ចឹងយើងឃើញថាវាមិនឃើញថាវាស្មើនឹង0កាលណាវាស្មើនឹង0វេកែងនឹងលុបវេអញ្ចឹងសិតតកែងគ្នាកាលណាវាកែងគ្នាយើងត្រូវបង្ហាញថាអាម៉ូឌីលមួយនេះស្មើនឹង1ទៀតដើម្បីតែយើងត្រូវធ្វើតទៅទៀតឥឡូវម៉ូឌីលអុយងាយទេនេះលើការ៉េមកលើការ៉េមកវាមិនកន្លះ1វេអញ្ចឹងដែរលើការ៉េមក1លើ3 1លើ3 1ស្មើនឹង1ដល់ប្រវេចឹងដែរ1លើ6អានេះលើមកអានេះ4បូកទៅវាគឺបានគឺ1អញ្ចឹងវាជាអូតូណូមេវាជាអូតូណូមេតែអត់តាមវិជំនាញទេវិជំនាញបានលូត្រាតែអុយគុណវេស្មើដល់ប្រវេអញ្ចឹងយើងរកអុយគុណវេតទៅទៀតរកអុយគុណវេគឺសរសេរអីសរសេរ i ជីកាអុយនេះអុយនេះកន្លះ y ទៅ0 z អត់0ទេ v នេះណែ x មានណែ y មានណែ z មានណែអញ្ចឹងយើងអាចរក i ជីកា e យើងឆូតអញ្ចឹងយើងត្រង់វាណាឆូតដល់ z គឺដកព្រោះបាច់ថាដកតែសារនេះជួដេកជួដេកទី1ជួឈោទី2 1បង2វាសេះកណាសេះវាតែដកអញ្ចឹងយើងលុប G នឹងចោលតែសល់ប៉ុណ្ណេះឃើញទេដល់យើងគុណខ្វែងទៅគុណខ្វែងទៅឃើញអញ្ចឹងគុណខ្វែងឃើញអញ្ចឹងគុណខ្វែងទៅនេះឃើញអញ្ចឹងនេះឃើញអញ្ចឹងនេះឃើញអញ្ចឹងយើងអាចយកឯកតាអាចយកនេះដាក់តាទៅវាទៅដូចទៅប្រវេវាស្មើដូចប្រវេចាំណាគេថាម៉េចកាលណាវាចើគេថាអុយអីអុយវេឌុបវេជាប្រព័ន្ធជាគោលត
ម្រុយអូតូណូមីវិជ្ជមានវិជ្ជមានដូចសារមកដូចសារថាអុយគុណវេស្មោះដុកវេអានឹងហៅវិជ្ជមានហើយហើយវាអូតូណូមីដូចសារថាម៉ូឌីនវាសត្វស្វាណាមួយម៉ូឌីនស្វាណាមួយហើយវាកែទៅទៀតណាលក្ខណ៣ទី1កែទី2ម៉ូឌីនស្វាណាមួយទី3អុយគុណវេស្មោះដុកវេគេថាវិជ្ជមាន